សួស្តីអ្នកនរគ្នា welcome back to my channel ខ្ញុំមកតៃសម្រាប់វីដេអូថ្ងៃនេះគឺយើងមក make up ដែល inspire ដោយ Selamon អញ្ចឹងមកចង់ដឹងថា make up ម៉េចតើយើងទៅមើលវីដេអូថ្ងៃនេះតើយើងចាប់ផ្ដើម make up របស់យើងដោយការលេង primer យើងដាក់នំបានហើយដើម្បីវាជា base សម្រាប់ make up របស់យើងតែមុននឹងខ្ញុំលាប primer ហ្នឹងខ្ញុំក៏បាន moisturizer មកខ្ញុំហើយដែរបន្ទាប់ពីខ្ញុំលាងមុខពួកឯងមកយើងធ្វើការសម្ដៅសម្រាប់ foundation នេះខ្ញុំដាក់ hint ច្រើនតិចដោយសារហ្នឹងយើងផាត់មុខចង់ឲ្យដូចតុក្កតាអញ្ចឹងមកយើងក៏ត្រូវដូចតុក្កតាដែរអញ្ចឹងធ្វើការ foundation នេះខ្ញុំតបពីដែរផងបងហើយបងនេះខ្ញុំបានជ្រលក់វាមួយទឹកហើយយើងនិយាយទៅយើងយកវាទៅជ្រលក់មួយទឹកទៅហើយយើងច្បាច់ទឹកចេញទៅដោយសារយើងធ្វើចឹងទៅបងនោះវាទន់ល្អហើយវារៀងសម្ដៅអញ្ចឹងណាដល់ពេលហើយយើងផាត់នឹងមុខទៅវាក៏អត់ស្អាតនៅពេលដែលវាឆ្អែតមួយទឹកទៅវាអស្ចារ្យបើយកអា foundation ហ្នឹងបើយើងអត់ជ្រលក់ទេដល់ពេលយើងផាត់ទៅយើងយកអាពងដែលស្ងួតហ្នឹងយកមកផាត់វាបើយកអា foundation ហ្នឹងអស់គេឡើយយើងគូនចាំក៏មុននេះយើងគូនចាំយើងសិនចាំទៅហើយនេះយើងគូនចាំបែបធម្មជាតិយកបដាគូនចាំមកយើងផាត់នៅក្នុងកន្លែងដែលវាហូរចាំយើងវាអត់ស្មើគ្នាកន្លែងហ្នឹងយើងហៀងហាត់វាយើងច្រើនតិចទៅដើម្បីឲ្យឃើញពងចាំយើងវាស្មើគ្នាហើយយើងដកអាគីមគីមយើងកុំធ្ងន់ដៃពេកទៅពេញទាំងវាអត់ឃើញធម្មជាតិទេបើយើងហៀងធ្ងន់ដៃពេកហើយតបតិចជាងគួរអាខ្មៅនេះខ្ញុំចង់បានរៀងពងចាំមួយមួយអញ្ចឹងខ្ញុំយកអាខ្មៅដៃនេះយើងឃុំវាឲ្យហៀងស្រួលទៅយើងយកមកគូដូចពងចាំយើងមួយមួយនៅខាងមុខគូស្រែដៃទៅហើយបន្តមកយើង conceal ហើយយើងយកអង្មីហ្នឹងយើងយកមកតុបតុបវិញយើងកុំញីវាយើងគ្រាន់តុបទៅបានមុននឹងយើងលាប eyeshadow យើងដាក់ conceal ដូចគ្នាដើម្បីឲ្យវាចេញពណ៌មកស្មើរីសេបភ្នែកយើងវាពណ៌អត់ស្មើគ្នាកន្លែងស្បែករបស់អ្នកយើងនេះតបតែបដាក់បែរនេះអាចតបទៅផងផងទៅយើងយកប្រាស់នេះយើងដាក់ផ្សាយនៅកន្លែងដែលយើង contour មិញហ្នឹងយើងដាក់វាល្មមបែរនេះយើងអាចដាក់នៅក្បោះនេះតិចតិចទៅដើម្បីឲ្យនៅពេលដែលយើង blend eyeshadow ទៅវាយឺត smooth វាអត់ស្អិតស្អិតទេโอเค jump step ต่อไปที่ step ដែលខ្ញុំស្រឡាញ់ជាងគេគឺ contour contour ធ្វើឲ្យមុខយើងទូចពី contour ទី contour ទី1ទៅពេលហីដាច់គ្នាហ្នឹងយើងអាចយក brush ដែលយើងផាត់ខ្លាំងមួយហ្នឹងយើងយកមកបោះបោះបោះវាដើម្បីឲ្យវាពណ៌វាមកខ្លាំងពេកចឹងហើយបន្តមកយើងខំធ្វើចំណុចយើងកោសពីចើមកវាមានលក្ខណៈថាវា connect គ្នាចឹងយើងដាក់នៅចំចំពីដែរទៅឲ្យវាឃើញមុខយើងវារៀង 3D មុនដំបូងយើងផាត់ពណ៌ base ចឹងយើងយកពណ៌ហិសាច់ឥឡូវយើងដាក់នៅតបនេះគេទៅអស់ជាមួយយើងដាក់ធំអាបងចំចាំមកយូរហ្នឹងយើងផាត់ចឹងមក
ហើយយើងក៏យកពណ៌ហ្នឹងដាក់នៅខាងក្រុមភ្នែកយើងយើងអាចដូរប្រាក់ស្កបានប៉ុន្តែខ្ញុំជួយប្រាក់ប្លាស្ទើអញ្ចឹងដាក់ប្រាក់ស្ទើនេះទីហើយតោះទៀតយើងដាក់ពណ៌ស្មៅហើយខ្មៅដើម្បីឲ្យភ្នែកយើងនឹងវាឃើញចូលទៅក្នុងដាក់ពណ៌ខ្មៅហ្នឹងយើងយកមកផាត់នៅដៃសិនចឹងដើម្បីឲ្យដឹងថាពេលផាត់ទៅនៅភ្នែកហ្នឹងវាចេញខ្មៅប៉ុណ្ណាអញ្ចឹងយើងយកអាពណ៌ខ្មៅហ្នឹងយើងយកមកដាក់នៅអាកន្លែងកទុយភ្នែកយើងហ្នឹងតែយើងឲ្យដាក់លើអាឆ្អឹងចាំយើងខាងលើហ្នឹងនេះយកឲ្យដាក់លើអាឆ្អឹងនេះយើងថាដៃទៅហើយយកពណ៌ដូចនេះយើងយកមកដាក់នៅអាខែមុខនេះយើងទុកអាកន្លែងកណ្ដាលដើម្បីខ្ញុំនឹងដាក់ពណ៌ផ្សេងផ្សេងនេះទៅយើងផាត់ពីទីបាននេះយើងអាចប្រើវាយើងយកអាប្រាស់ដែលយើងដាក់អាពណ៌បេសខុំហ្នឹងយើងទៅជ្រក់ពណ៌ហ្នឹងតិចទៅហើយយើងយកវាមកប្លែនពីលើអាកន្លែងហ្នឹងយើងបើពណ៌ពីហ្នឹងវាឲ្យពណ៌ពីហ្នឹងវាចូលគ្នា brushing ទូតិចយើងយកពណ៌ខ្មៅដាក់នៅខាងក្រោមដាក់នៅខាងក្រោមផ្នែកនេះយើងដាក់ពេញយើងដាក់ជាលក្ខណៈ 1/3 នៃផ្នែកខាងកតុយនឹងដូចគ្នាដូចខាងលើចឹងនេះទៅយើង copy ខាងលើយើងមកខាងក្រោមគ្នាប៉ុន្តែនេះយើងព្យាយាមផាត់មិនឲ្យវានៅចិត្តជាមួយនឹងផ្នែកយើងមែនតើណាកុំឲ្យផាត់មកក្រោមពេកតែពេលយើងផាត់មកក្រោមពេកទៅដូចផ្នែកយើងនឹងវាមាន idea ចឹងហើយយើងយកពណ៌ហ្នឹងតែខាងមុខនេះយើងប្រយ័ត្នតិចទីតាក់នៅខាងក្នុងហើយបន្តមកទៀតយើងយក brush ហ៊ីងចេះហ៊ីងចេះយើងយកមកដាក់ពណ៌ពេញលេងពណ៌មាសនេះនេះផាត់ពណ៌មាសចឹងយើងយកពណ៌ហ្នឹងមកដាក់នៅកន្លែងដែលយើងទុកចន្លោះដើម្បីដាក់ពណ៌ហ្នឹងហើយយើងយកពណ៌ហ្នឹងដាក់ទៅខាងក្រោមដូចគ្នាយើងទៅយើង copy ពីខាងលើហ្នឹងដាក់ទៅខាងក្រោមយើងត្រូវ blend ពណ៌បីពណ៌ហ្នឹងចូលគ្នាយើងយក brush ដែលយើងផាត់ពណ៌ base មួយគេហ្នឹងយើងយកមកដើម្បីនិយាយទៅយើងផាត់នៅលើហ្នឹងតិចតិចដើម្បីឲ្យពីពណ៌នេះវាហៀងចូលគ្នាទៅពីនឹងយំបរុណេធំចឹងខ្ញុំគូកតុយអាយឡាញ់មកហៀងវែងតិចហើយខ្ញុំគូនៅពីខោនៅខាងខោទីសាវៀនេះពេលដែលយើងបត់ក្នុងភ្នែកទៅយើងឃើញអាចន្លោះនៅក្រុមក្នុងភ្នែកយកពីខោចឹងទៅពីគ្រឿងណាងគាត់ហូបណែយើងចឹងគេឥឡូវយកគូអាយឡាញ់ណាហើយចឹងយកបាត់ហូបណែតាពីបាត់ហូបណែហើយយើងយកអាយឡាញ់ណាមកយើងយើងយកមកគូនៅខាងមុខនេះតែយើងប្រយ័ត្នតិចម៉ាស្ការ៉ាយើងយកមកលាបនៅកូនវាហើយនឹងយើងលាបម៉ាស្ការ៉ានៅអាហូបណែខាងក្រោម
ើម្បីឲ្យហុំភ្នែកយើងមែនតើចូលជាមួយនឹងហុំភ្នែកនេះក៏យើងវាតែខាងក្រោមខាងក្រោមទៅ complex ហុំខែខាងក្រោម step តបទៀតគឺសម្រាប់ makeup look នឹងគឺសំខាន់បំផុតគឺយើងគូយកខែហើយនឹងផ្កាយអញ្ចឹងយើងប្រើ eyeliner ខ្មៅយើងហ្នឹងយកមកគូនិយាយទៅយើងវិញប្រយ័ត្នមែនតើអញ្ចឹងយើងនឹងគូលោកខែមួយនឹងនេះផ្កាយហើយនឹងដេះបាញ ់សម្រាប់ blush នេះខ្ញុំប្រើ blush លក្ខណៈវាលាបទឹកវាមិនមានប្រមាណក្នុងការលាបទឹកវាសាវាជាទឹកហើយវាឆាប់ស្ងួតអញ្ចឹងយើងដាក់ម្ដងតិចបែរយើងប្លែងវាសិនអរិយរាល់ឡើយអញ្ចឹងខ្ញុំនឹងសាក